Making food with Tola chicken schnitzel. ថ្ងៃហ្នឹងខ្ញុំនឹងធ្វើ chicken schnitzel ខ្ញុំនឹងធ្វើម្ហូបគេហៅសាច់មាន់ schnitzel ម្ហូបអាឡឺម៉ង់ឬក៏ម្ហូប Swiss នេះសាច់មាន់ទ្រូងសាច់ទ្រូងមាន់ chicken breast ហើយនឹង egg ពងមាន់អានេះម្សៅបំពងមានស៊ុបខ្នុរនៅក្នុងហ្នឹងហ្មង It's likeអានេះនំប៉័ងហើយនឹងម្សៅគឺលាយជាមួយគ្នាជាមួយស៊ុបខ្នុរក្នុងនោះអានេះពងមាន់ស្រែពងមាន់ម្ចាស់ផ្ទះតែខ្ញុំជួលនេះជួល apartment នេះមួយអាទិត្យសម្រាប់ដើរលេងសមុទ្រខ្ញុំពងមាន់ស្រែម្ចាស់ផ្ទះបានឲ្យមកខ្ញុំថ្ងៃនេះហើយខ្ញុំនឹងធ្វើសាច់មាន់បំពងហ្នឹងហើយនឹងbroccoli នេះខ្ញុំនឹងឆាវាជាមួយ sesame oil so I'm gonna make chicken schnitzel today and stir fry broccoli. This is the farm egg from the owner that she just gave to me. So we're gonna have the chicken schnitzel tonight for dinner. And anyone want to learn how to make it, I will show you guys next time on the YouTube channel. So right now I don't have time yet. So we're gonna have that chicken schnitzel. We're gonna eat មាន់បំពងត្រូវញ៉ាំមាន់បំពងហ្នឹងជាមួយនឹងនេះដំឡូងបំពងប៉ុន្តែខ្ញុំអត់បំពងទេណាខ្ញុំចម្អិនក្នុង oven bake វាចាំដំឡូងនៅក្នុងហ្នឹងហើយខ្ញុំនឹងចាប់ផ្ដើមធ្វើវាម្ហូបហ្នឹងហើយពេលឆ្អិនចាប់ផ្ដើមធ្វើខ្ញុំបង្ហាញម្ដងទៀតតើមើលទៅឃើញយ៉ាងម៉េចនេះថ្ងៃនេះហើយម្ហូបខ្ញុំ chicken schnitzel មាន់បំពងជាមួយនឹង Greek salad chicken schnitzel with Greek salad ខ្ញុំធ្វើហើយអានេះទៅឡងពងទៅបីចំណុះមកគួរចង់ញ៉ាំអត់ហើយមើលឃើញចឹងI will show you how to cook this next video. Goodbye.